ក្រសួងសុខាភិបាលនៅថ្ងៃទី29ខែមករាឆ្នាំ2023នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន4នាក់ខណៈអ្នកជាសះស្បើយគ្មានសូមជម្រាបថាគឺត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី29ខែមករាឆ្នាំ2023កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន 138,689 នាក់អ្នកជាសះស្បើយសរុបចំនួន 135,621 នាក់ស្លាប់សរុបចំនួន 3,056 នាក់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា